ចុះអញ្ចែជម្រាបសួរបងប្អូនបងប្អូនអស់គ្នានៅក្នុងថ្ងៃផងដែរក្រុមការងារនៃក្រុមហ៊ុនច្រតមហាសំណាគឺបានមកដល់ទីតាំងនៃផ្សារអង្គតាសោមបាទសម្រាប់នៅក្នុងដើមខែមករានៃឆ្នាំ2023នេះផងដែរគឺយើងបានរកឃើញអ្នកឈ្នះរង្វាន់ទី2ហើយគឺទឹកប្រាក់ចំនួន8,800,000 រៀលហើយសួរម៉េចនេះអាមែនប្រយហើយលឿនអត់អូលឿនណាស់សួរសោះមិញស្មានតែបបាក់សួរចឹងអរគុណច្រើនក្នុងពេលនេះបាទសូមជួបជាមួយនឹងអ្នកឈ្នះរង្វាន់ទឹកប្រាក់ចំនួន8,800,000 រៀលបាទជម្រាបសួរបងស្រីបាទមានឈ្មោះអីដែរបាទប្រកបរបរដែររាល់ថ្ងៃបាទរដ្ឋធារដ្ឋបងខ្ញុំលោកវហិតនៅក្នុងការអង្សោមយើងបាទមានទីលំនៅនៅទីណាដែរបងហើយទីក្រុមស្រុកកំកកខាត់អែវបាទអរគុណច្រើនឃើញថាបងស្រីមានសំណាងបាទឈ្នះរង្វាន់ពីក្រុមហ៊ុនឆ្នោតមហាសំណាងគឺទឹកប្រាក់ចំនួន8,800,000 រៀលបាទបាទបងស្រីក៏សន្លឹកឆ្នោតចំនួនប្រមាណសន្លឹកដែរហើយសន្លឹកទី3បងសន្លឹកទី3បាទក៏តែ3សន្លឹកទេហើយដល់ពេលនៅពេលដែលដឹងខ្លួនឯងថាត្រូវរង្វាន់ទឹកប្រាក់ចំនួន8,800,000 រៀលមានអារម្មណ៍ណាដែរសុបាយចិត្តពេកទៅត្រាក់លេខបាយលេខចាំហូបសុបាយចិត្តពេកបងបាទបាយអរទៅត្រាក់ក៏អត់ត្រូវហ្មងបងថាចាប់ខ្លួនមើលគេញ័រដែរបាទហើយប៉ុន្តែគាត់ត្រូវឯងតែតាមនឹងដែរត្រូវទៅឲ្យគាត់ត្រូវមកត្រាក់ហ្នឹងបងខ្ញុំចង់ថា14 50,000 100,000 200,000នេះចាដល់ពេកតអីកោតហ្នឹងសំណានបានត្រូវបាន8,000,000 800,000បាទដល់ពេលសុបាយចិត្តមានបារម្ភមកថាខ្លាចក្រុមហ៊ុនអត់បានរង្វាន់ឲ្យមានបារម្ភអត់អត់ធម្មតាធម្មតា8,000,000 800,000ណាសុបាយចិត្តតែកតាឃើញគេថាឃើញគាត់ត្រូវបងបងចិត្តពេកតែមិនសូវភ្លឺតាមើលមិនសូវច្បាស់អត់បញ្ហាបាទអរគុណច្រើនបាទជួយរូបអបថាតោសម្រាប់បងស្រីបាទមានសំណាងបាទឈ្នះទឹកប្រាក់ចំនួន8,800,000រៀលក្នុងឱកាសបាទចិត្តជួយឆ្នាំចិនផងបាទឈ្នះរង្វាន់ពិតៗតែម្ដងអរគុណច្រើនហើយសម្រាប់ទឹកប្រាក់ចំនួន8,800,000រៀលបងស្រីមានបំណងចង់យកទៅធ្វើអីដែរខ្ញុំចង់ទៅយករោទីបើកកន្លែងលក់ប្រហិតចង់យកធ្វើផ្ទះហងសម្រាប់ទឹកប្រាក់8,800,000រៀលទី1គឺបរិយាមុខរបររបស់យើងបាទលោកប្រហិតហ្នឹងយើងទិញតូបធំទេណាបាទហើយសល់ប៉ុន្មានយើងជួចជុលផ្ទះធ្វើផ្ទះថែមអរគុណច្រើនក្នុងពេលនេះបាទខ្ញុំបាទក៏សូមផ្ទៀងសន្លឹកឆ្នោតបងស្រីដែលឈ្នះរង្វាន់ទឹកប្រាក់ចំនួន8,800,000រៀលបាទគឺសន្លឹកឆ្នោតប្រភេទមាសគីឡូបាទគឺទឹកប្រាក់ចំនួន8,800,000រៀលគឺពិតជាត្រឹមត្រូវអបអរសាទរជូនបងស្រីខ្លាំងៗដល់អ្នកគ្នាបាទតាមើលមិនសូវច្បាស់អត់បញ្ហាលេខយើងធំធំណាអរគុណច្រើននៅក្នុងពេលនេះបាទសូមបងប្រុសដែលជាតំណាងខាងដេប៉ូបាទក៏សូមផ្ដល់រង្វាន់ទឹកប្រាក់ចំនួន8,800,000ជូនដល់បងស្រីបាទត្រូវចេះគិតបញ្ជីអត់អត់ទេអត់តែប៉ុណ្ណឹងមានពេលដែរលេងហើយអរគុណច្រើនជាបន្តបាទក៏សូមបងស្រីបាទមានពាក្យពេចន៍ជូនពរសម្រាប់ទេជនខាងក្រោយបន្តដែលមានសំណាងអាចនៅឈ្នះរង្វាន់ដូចបងស្រីផងដែរបាទអរគុណអរគុណក្រុមហ៊ុនមហាសំណាងហើយចែកចែករង្វាន់ពិតពិតឲ្យនាងខ្ញុំតែជន់ក្រោយណាបានសំណាងលើខ្ញុំណាខ្ញុំជូនពរឲ្យក្រុមហ៊ុនមហាសំណាងមានតែតែជន់ច្រើនច្រើនអរគុណច្រើនជាបន្តបាទក៏សូមបាទខាងបងប្រុសដំណាងឌីប៉ូបាទមានពាក្យពេចន៍បាទខ្លះខ្លះដើម្បីនឹងចែកជូនទៅដល់អតិថិជនរបស់បងបាទជាដំបូងក៏សូមអបអរសាទរដល់បងស្រីដែលមានឱកាសឈ្នះរង្វាន់8,800,000ពីក្រុមហ៊ុនឆ្នោតមហាសំណាងហើយក៏សូមអរគុណដល់ក្រុមការងារដែលបានចុះចូលរួមប្រគល់រង្វាន់ជូនគាត់ដែរខ្ញុំសូមបញ្ជាក់ដល់ថាបងប្អូនទាំងអស់គ្នាថាក្រុមហ៊ុនឆ្នោតមហាសំណាងគឺជាក្រុមហ៊ុនគ្រប់ច្បាប់សូមជូនពរដល់អតិថិជនដែលបន្តទៀតឲ្យមានឱកាសឈ្នះរង្វាន់ដោយបងស្រីដែរ
អរគុណច្រើនបងប្អូនមានបំណងចង់ផ្សងសំនាងសូមកុំភ្លេចក្រុមហ៊ុនឆ្នោតមហាសំនាងមហាសំនាងសំនាងម្ដងទៀតសួរចឹងអរគុណច្រើនក្រុមហ៊ុនបានក៏សូមបាទឪពុកម៉ែបងប្អូនចូលរួមរៀនជាមួយនឹងខ្ញុំបាទថ្ងៃនេះពិធីកផងច្រៀងផងបាទគឺបទចម្រៀងដែលមានចំណងជើងថាស្រវឹងកុំបើកបងមិនថាតែយកមកធ្វើអីមហាសំណាងទឹកច្រើនឈ្នះច្រើន